đo mong đã trong này hai priệp anh ấy giờ cắt cho môi giờ khi cho môi đang mộ điền khi cho môi mộ điền anh tròn rồi ngay đã toán khi chạm phơi ra không con du men ten hay lời đã trong đây ta dương đã anh nghĩ trên thêm một con á cứ post ly cho môi nắng có sầm râu này fan có cho em con á hồi khang một con nói gì đấy hay khang nhóm tiêm phơn cái gì bài năng một con á là ngày anh bây giờ ly trong đây mon cọp thống á ly màn tích tiên tại nó nhục chơi ly đây bây giờ ly trên đây mon tới dương ly ta cùng đi trên ly bạn màn tích rồi thà trong đây đi cài sập phía đấy trên đây mon đập phía đây ba này ly đâm bay cầm ai vía sọ cả lồ ai vía được xa nơi trong lưng lồ việt thì sao vía bông pin protein group cronហើយកាលណាយើងឲ្យស៊ីបែបនេះបានសម្រាប់តែមេបាទេបងប្អូនណាហ្នឹងហើយសម្រាប់មេបាតែអាហ្នឹងយើងមិនគិតពីស្កើមឬក៏ថយទេយើងឲ្យស៊ីអានេះប្រៀបខ្លះស៊ីច្រើនក៏វាមិនសូវស្រកគីឡូបានដែរតែប្រៀបមេបាគឺវាស្រកអីគ្រប់ប្រៀបទោះស៊ីចំណីក៏វានៅស្រកដែរបងប្អូនណាហ្នឹងហើយអានេះឃីងគីឡូធំបងប្អូនអើយធំហើយបងប្អូនត្រូវកាយអាចឆាប់សុខបាននេះធំភាសាត្រង់តូចយើងពិបាកយើងថតតិចបងប្អូនណាបាក់ថតតិចអាខេនេះដបងក៏គីឡូ9ខាំដែរបងប្អូនកាលវានៅកន្លោះកមុំដល់ពេលវាមានកូនច្រើនដងទៅវាស្រោហើយបងប្អូនយើងគាត់រើតែកូនទេកូនធ្វើថ្លៃតែសារអត់មានកូនទេបងប្អូនណាហើយតែមិនសារមានកូនដោយសារតែមានកូនមកយើងផុសលក់គឺលក់ដាច់លក់ឆាប់ដាច់តែកូនវាដោយសារកូនវាទូថ្លៃទេឥឡូវយើងរៀបចំដាក់ចំណីដោយសារប្រវត្តិរីថតទីបងប្អូនណាអធិស្ឋានផងថតបានក្បោះក្បែរប្រហែលទេប្រៀបនេះនៅពេលដែលវាអត់ចិញ្ចឹមកូនគឺវាមិនសូវស៊ីច្រើនប្រហែលទេបងប្អូនណាស៊ីតិចដែរទេហើយបងប្អូនយើងខ្លះគាត់ឲ្យស៊ីតែស្រូវទេស៊ីស្រូវក៏មិនចំណាយអស់ច្រើនបងប្អូនណាគាត់ណាប្រៀបយើងអាស្រ័យធាត់ល្អប្រៀបយើងអាស្រ័យធាត់ល្អទេហើយសម្រាប់មេបាអីអាចស៊ីស្រូវបានតែសម្រាប់មេចិញ្ចឹមកូនឲ្យស៊ីស្រូវប្រៀបបងប្អូននឹងកូនមកអត់ធំទេបងប្អូនណាបងប្អូនអាចពិសោធន៍មើលបានហើយបាត់ពិសោធន៍ខ្ញុំចាំប្រៀបនេះរៀងយូរឆ្នាំដែរដូច្នេះការកូនមកគឺខ្ញុំអត់តែណាស៊ីទី1ឲ្យស៊ីចំណីជ្រូកចំណីទឹកដោះទី2គឺខ្ញុំដាក់ចំណីមាន់ភេទចំណីក្របធំចំណីមាន់ភេទក្របធំហ្នឹងយើងឲ្យស៊ីរយៈពេល20ថ្ងៃទៅ30ថ្ងៃដល់អាយុ20ថ្ងៃគឺយើងអាចលានេះបានលាចំណីមាន់ជាមួយអានេះគឺកាត់បន្ថយទី1កាត់បន្ថយការចំណាយច្រើនដោយសារចំណីមាន់វាថ្លៃជាងពូតខុសគ្នាតែ500ទេបងប្អូនណាហ្នឹងហើយបងប្អូនឲ្យស៊ីចំណីមាន់រហូតក៏បានដែរធ្វើឲ្យប្រៀបយើងវាមិនស្រកសាច់វានៅរសារលំនឹងគីឡូបានយូរវែងហើយប្រៀបយើងអត់ស្កើមទេហើយប្រៀបខ្ញុំនេះដែរគឺមេបាគឺខ្ញុំតែងតែលាយចំណីមាន់ចំនួន10%តែសារនេះខ្ញុំអត់បានទិញចំណីមាន់បងប្អូនគឺខ្ញុំលាយតែ2មុខនេះទេដាក់តែ2មុខនេះសម្រាប់ពួកមេក្រាបពងហើយបងប្អូនទស្សនាឲ្យគាត់ថាមានប្រយោជន៍សូមបងប្អូនជួយចុច Subscribe មួយផងបងប្អូនណាហ្នឹងហើយបងប្អូនមានជាសំណួរអីអាចឆាតសួរខ្ញុំបានឬក៏បងប្អូនត្រូវការពូជប្រៀបចិញ្ចឹមអាចឆាតសួរបានបងប្អូនណាហ្នឹងហើយ
miền pui cào đập mơn miền pui cào một phẩy mơn cào một rơi la chiêng một rơi la tam tầm hôm tam pui kiềm được bộ này ấy cào một rơi la thêm có nó phết mũ điên đi phết bộ này là xa cái này chỉ ít dư của bạn thon thì chúng có nó là ngày bạn thon tịnh anh ấy cào lấy rơi la phụ mũ điên tháng ngày bác con là một con mình tầm ra cái chạm tụi bạn tham ta lấy cái nhau được có Facebook page mình đã được lừa cái phòng này con chụp này là biết đâu cái đây